អត់ព័ត៌មានយើងមិនអាចផ្ដល់នៅព័ត៌មានទៅដល់ថ្នាក់លើឬមួយក៏មន្ត្រីដែលមានភារកិច្ចក្នុងការជួនដោះស្រាយជូនប្រគាត់ទេអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាមកនៅខាងក្នុងវត្តសាមគ្គីរាំងសៃនេះបាទគឺជាវត្តមួយដែលជាកន្លែងស័ក្តិសិទ្ធិមួយហើយក៏ជាកន្លែងសម្រាប់ឲ្យបងប្អូនជាប្រជារបស់យើងគោរពនឹងការបូជាដែរមិនចឹងទេចាចាចាបាទយើងនិយាយឲ្យតែប៉ិតអញ្ចឹងក្រុមហ៊ុននិយាយការប៉ិតបាទមិនទាន់ដោះស្រាយជូនទៅដល់ពួកគាត់ចំនួន55គ្រួសារបាទគ្រួសារដោះស្រាយខ្លះហើយក៏ប៉ុន្តែមិនទាន់គ្រប់ចំនួនអ្វីដែលគាត់ចង់បានហើយគាត់ like គាត់បានបញ្ជាក់ហើយថាដីរបស់គាត់មាន1ហិកតាមាន2ហិកតាអញ្ចឹងការដោះស្រាយនៅឡើយទេប៉ុន្តែដោះស្រាយហ្នឹងគឺឲ្យគាត់ទៅនៅឯចែងព្រៃភ្នំអញ្ចឹងហ៎បងហើយមានការលក់ដូរនឹងទិញផងដែរនៅក្នុងក្រដាស់នេះដែលមានឈ្មោះទិញស្រស់ច្បាស់ដែលមានភូមិឃុំសញ្ញេចាអញ្ចឹងមានប្រជាពលរដ្ឋខ្លះគាត់មានរួមចំណែកទៅក្នុងនឹងដែរអញ្ចឹងហ៎ចាហើយអ្នកខ្លះក៏មានអ្នកគប់ឆេដីនៅនឹងដែរជាមួយគ្នាដែរអញ្ចឹងយើងនិយាយឲ្យច្បាស់ជាមួយអ្នកសារព័ត៌មានកុំឲ្យរួមចំណែកក្នុងការខុសចាបាទព្រោះខ្ញុំចូលចិត្តផ្សាយព័ត៌មានត្រឹមត្រូវបើសិនជាព័ត៌មានអត់ត្រឹមត្រូវយើងធ្វើការលុបចោលភ្លាមចាចាអញ្ចឹងឥឡូវមកបងប្រុសណាមកកុំនៅខាងក្រៅមកខាងក្នុងដើម្បីពិភាក្សាក្នុងការនិយាយសុំអត់ចឹងមកម្លេះចឹងចឹងឲ្យបាទយកសុំឲ្យច្បាស់បងណាសុំគុំសំដែងបាទអេបងមកខាងនេះមកខាងនេះមកគុំសំដែងយើងនិយាយឲ្យតែពិតឲ្យត្រឹមត្រូវបោះមកសុំដាក់ក្បាលមីក្រូបន្តិចបោះបងមកពីខាងណាហើយសុំនិយាយឲ្យបានក្បោះក្បាយបងបាទដោយសារយើងធ្វើការ live តោះមកបងជាតំណាងឬមួយក៏ជាអ្នកពជារងគ្រោះជាបរិវត្តរងគ្រោះបងបាទសុំជួយមានសាសបាទខ្ញុំបាទរកកំណត់ខ្ញុំនៅភូមិបាក់ត្រណោះឃុំរនុនស្រុកបុទុមសាកោខេត្តកោះកុងបាទខ្ញុំបាទនេះគឺចំងល់អាមានដីចំនួនលោកជាមួយក្រុមហ៊ុនអញ្ចឹងណាសំដែងការពេញចិត្តបងកុំចងល់បើចងល់អីទៅងឯងគេមិនលោកយកដីហ្នឹងចងល់នេះខ្ញុំណាបាទគាត់ព្រមព្រៀងអើគេព្រមព្រៀងថាត្រូវទូតតនឹងវោះវែងឲ្យគាត់តែគេមិនបានវោះវែងនេះណានេះបានគេទៅទទួលកលទេបាទដីស្រែរបស់គាត់មានចំនួន5ហិកតាសំចានតិចបងសុំកដាស់មើលស៊ីជួយកោមកខ្ញុំដីស្រែរបស់គាត់មានចំនួន5ហិកតាតែគេបានទទួលកលនេះគីបចិនហើយគីបចិនទទួលកលបានតែប៉ុណ្ណឹងទេវាយគីបឲ្យអត់វោះដីនឹងអុយទេអត់វោះវែងអុយទេហ្នឹងសញ្ញាខ្យល់បាទនេះប្រិមិត្តឃើញហើយបាទអានេះគឺជាប្រកាន់ដៃមួយសម្រាប់ទូរស័ព្ទសល់អង្គលទុកប្រាប់តោះបាទគឺដៃក្នុងការដោះស្រាយដីធ្លីជូនមានទី1ប៉ុន្តែអ្វីដែលគាត់ទទួលបានគឺទទួលបានហើយប៉ុន្តែអាដីវាអត់បានតែกระดาษចាបានតែกระดาษបាទយើងនិយាយឲ្យចាំមកបានกระดาษឥឡូវនេះគឺគាត់បានសុំថុលអញ្ចឹងគាត់ឈ្មោះសុំថុលមកអញ្ចឹងហ៎សុំថុនថុនសុំថុនសុំថុនជើងថោអឡូថោថោជើងបាទថុនបាទណាសុំថុនអញ្ចឹងគាត់អានេះគឺกระดาษមួយសម្រាប់បញ្ជាក់រឿងដីបងបងបាន5ហិកតាអញ្ចឹងបាទណាបាទ5ហិកតាបាទនឹងអីណាមានទំហំក្នុងនឹងបាទនេះដីបាទអញ្ចឹងបាទក្រុមហ៊ុនទទួលកលគេវាយត្រានឹងអញ្ចឹងឥឡូវបងបញ្ជាក់តិចហេតុអីបាទគេមិនទាន់ដោះស្រាយឲ្យបើមានតែกระดาษហ្នឹងបាទប្រុសគាត់គេវាស់ដីភូមិឲ្យគាត់បន្តិចនៅដីភូមិចំណុចដីផ្ទះរបស់គាត់ណាហ្នឹងតែចំណុចដីស្រែរបស់គាត់គឺនៅទាំងអស់អត់បានបោះវែងដីអាស្រ័យផលគឺអត់ទាន់បានទេប្រហែលហិកតាបង5ហិកតាកន្លះហិកតាហើយដីភូមិបងដីភូមិបានតែប្រហែលអាបាត់ទេបងខ្ញុំភ្លេចទេហ្នឹងហើយបានតែប្រហែលអាទេដីភូមិបងត្រូវចាំដីបងត្រូវចាំបាទវាដល់ទេបាទយើងត្រូវចាំដីភូមិរបស់យើងរំអាយុពេលទៅបង10ជាងឆ្នាំហើយវាភ្លេចដែរខ្ញុំភ្លេចបងរឿងដីភូមិខ្លួនយើងរស់នៅភូមិយើងខ្ញុំភ្លេចកាលណាភ្លេចទៅយើងនិយាយខុសទៅគេថាយើងនឹងចង់បានដីគេបាទបាទច្បាស់បាទឲ្យឈ្មោះខ្លួនឯងអានឈ្មោះខ្លួនឯងឲ្យច្បាស់អានេះបាទនេះជាបងប្រុសរបស់ខ្ញុំគឺក្នុងភូមិបាក់ណោះហ៎នេះចំណែករបស់ខ្ញុំនៅក្នុងរស់នៅក្នុងភូមិបាក់ណោះខ្ញុំជាអូនកើតរបស់គាត់បាទនេះដីរបស់ខ្ញុំគឺមានចំនួន10ហិកតា
ដីចម្ការ5ហិកតាដីស្រែ5ហិកតានេះរបស់ខ្ញុំផ្ទាល់ចុះនោះនេះរបស់បងខ្ញុំអានេះក៏ខ្ញុំយកមកបញ្ជាក់ដើម្បីឲ្យរកការពិតឲ្យឃើញនេះគឺហៅអំបត្តិខុសតាំងចូលមួយមែនអត់បាទអានេះរបស់ខ្ញុំគឺនៅតាទេបើដីរបស់ខ្ញុំនៅចប់នេះបងប្អូនខ្ញុំ3 4អ្នកគឺនៅចប់នេះអត់បាទហើយខ្ញុំក៏នៅមកខ្ញុំប្រកកំណត់របស់ខ្ញុំនៅស្រុកភូមិបរណោះឃុំតនូនស្រុកបទុមសាគរខេត្តកោះកុងបាទប៉ិនប្រកាសកំណត់គាត់ជាខ្ញុំគាត់តាំងពី1969បាទអញ្ចឹងបានន័យថាបងនឹងគាត់ជាខ្ញុំនឹងខ្សែចំនួន5ហិកតាប៉ុន្តែមិនទាន់បានដោះស្រាយទេមានតែកដាស់សម្រាប់ទូទាត់នៅឡើយប៉ុន្តែមិនទាន់បានជាដីលើឡើយទេមិនអញ្ចឹងគាត់ណាបាទបាទក្រដាសកាន់ទេកាន់តែក្រដាសហ្នឹងទៅហើយកាន់ក្រដាសហ្នឹងប្រហែលឆ្នាំហើយកាន់តាំងពីការវាស់វែងមក9ឆ្នាំ10ឆ្នាំហ្នឹងបងចូលមិន9ឆ្នាំ10ឆ្នាំឆ្នាំ2010តាំងពី2000ក្រុមហ៊ុនយូញៀនចូលមកច្បាស់តិចបងជប់អាលឆ្លោយប្រហែលឆ្នាំបងមើលច្បាស់តិចបងនោះអបនោះមានដល់ដែរមកកាន់ដៃយើងមានដល់ឆ្នាំ2001ឆ្នាំ2009ហីបងមែននេះ2009ឥឡូវនេះវា19 10ឆ្នាំហើយមិនចឹងបាទបាទឥឡូវ10ឆ្នាំមាននៅក្នុងនឹងអញ្ចឹងបងត្រូវចាំថាយើងរៀនធ្វើរៀនថារៀនចាំបើយើងអត់រៀនចាំទេកុំឲ្យគេចាប់ចំណុចយើងបានថាយើងដីរបស់យើងហើយបែរជាថាយើងលួចគេវិញបាទខ្ញុំគ្រាន់តែជួយឲ្យច្បាស់ទេមិនមានអីពិចអីទេសម្រាប់បងប្អូនយើងហើយយើងសង្ឃឹមនឹងជឿជាក់ថាអាដាមឧបយុរដ្ឋមន្ត្រីជាសភារាបាទលោកនឹងចូលរួមចំណែកក្នុងការជួយអន្តរាគមន៍ទៅដល់បងប្អូនប្រជាពលរដ្ឋដែលមានចំនួនរហូតដល់ទៅ55គ្រួសារបាទមកពីភូមិឃុំតនួនបាទស្រុកបទុមសាគរបាទខេត្តកោះកុងយើងនឹងតែម្ដងបាទដែលគាត់បានបញ្ជាក់ប្រាប់យសារព័ត៌មានឲ្យថានៅក្នុងចំណោម55ហ្នឹងគឺមានគោលនយោបាយក្នុងការដោះស្រាយខ្លះហើយបាទតែដោះអើអ្នកខ្លះទៅដោះមិនទាន់បានគ្រប់ចំនួនដែលខ្លះនៅក្នុងប្រព័ន្ធបាទហើយអ្នកខ្លះគឺនៅទាំងអស់គឺអត់ទាន់បានដោះស្រាយទេឥឡូវនេះគាត់ឡើងមកហើយរីកភ្នំពេញគឺសូមអន្តរាគមន៍ពីក្រសួងរៀបចំដែនដីនគររូបចិន័យកម្មនិងសំណង់បាទជាពិសេសគឺលោកឧបនាយករដ្ឋមន្ត្រីជាសភារាផ្ទាល់បាទឲ្យលោកជួយអន្តរាគមន៍ហើយយើងខ្ញុំជាអ្នកសារព័ត៌មានសង្ឃឹមនឹងជឿជាក់ថាបងប្អូនជីវរដ្ឋទាំង55គ្រួសារនេះគាត់ទទួលនៅភាពយុតិធម៌មួយបាទសម្រាប់បញ្ហាវិវាទដីធ្លីជាមួយនឹងក្រុមហ៊ុនញូញៀនបាទយើងឃើញថាដីស្រែចម្ការរបស់គាត់តែធ្លាប់តែអាស្រ័យផលធ្លាប់តែធ្វើស្រូវធ្លាប់តែដាំពោតធ្លាប់តែដាំស្វាយដាំដំណាំផ្សេងៗឥឡូវនេះត្រូវបានបាត់បង់ហើយហើយមិនបានអីធ្វើទេនេះបើតាមប្រជាពលរដ្ឋតែគាត់មានប្រសាសន៍ទេប៉ុន្តែបើរឿងអ្វីនៅពីក្រោយខ្នងអ្វីទៅគឺយើងអត់ដឹងទេបាទដូចថាខ្ញុំឃើញប្រមាណខ្ញុំថាប៉ុណ្ណឹងគឺអត់មានឲ្យលើសហើយមិនឲ្យខ្វះដែរបាទឲ្យគ្រប់ចំនួនដែលគាត់បានសនោមពោតែប៉ុណ្ណឹងទេបាទហើយខ្ញុំថាអ្នកព័ត៌មានចេញផ្សាយខុសការពិតអញ្ចឹងភាគីខាងញូញៀនប្រហ៊ុនញូញៀនហើយបើសិនជាខ្ញុំបាទលោកប៊ុនធឿនបាទធ្វើការចេញផ្សាយទៅខុសនៅចំណុចខ្វះខាតមួយសូមលោកឆ្លើយតបបានចាចាបាទដោយតំណាក់តំណងទៅតាមលេខទូរស័ព្ទរបស់ខ្ញុំបាទផ្ទាល់ដៃតែម្ដងគឺ0965555807បាទមួយខ្សែទៀតគឺ017 500511ហើយយើងខ្ញុំនឹងទទួលស្វាគមន៍បាទទោះបីលោកនៅឯខេត្តកោះកុងក៏ដោយហើយយើងនឹងព្យាយាមដើម្បីជិះរថយន្តទៅជួបលោកទៅជួបក្រុមហ៊ុនលោកនឹងឲ្យលោកធ្វើការបកស្រាយមើលហេតុអ្វីប្រជាពលរដ្ឋដែលជិះមកតវ៉ានៅឯរាជធានីភ្នំពេញនេះដោយគាត់សម្ដែងការមិនពេញចិត្តតាក់ទងទៅនឹងក្រុមហ៊ុនញូញៀនរបស់លោកដែលមិនទាន់បានដោះស្រាយជូនដីប្រជាពលរដ្ឋរហូតដល់ទៅ55គ្រួសារគឺបានដែរបានដោយរដិចរដុប
បាទបាទដោយការដេកអត់លក់ចាបាទបានដោយការហូបបាយអត់ឆ្ងាញ់ចាបាទយើងនិយាយចេះបានដោយសារជីឡានមកអត់សោះអស់លុយបាទជីឡានលុយបាទសុំសោយទីចុះបាទអរជាស្រ័យបាទហូបបាយនិយាយបាយដាក់ស្គរក៏នៅតែល្វីងដែរចាហើយអញ្ចឹងហើយយើងបានជែកហើយយើងថារដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាគឺសម្ដេចនាយកហ៊ុនសែនលោកបានបញ្ជាក់ឲ្យថាដីប្រជាពលរដ្ឋអាស្រ័យផលចាប់ពី5ឆ្នាំទៅគឺជាដីរបស់គាត់ជាដីសម្បត្តិបាទមិនមែនជាដីរបស់លោកឯងទេបាទអញ្ចឹងឲ្យគាត់នោះរើផងឥឡូវនេះលើកទូរស័ព្ទមួយសិនបាទអញ្ជើញមកខាងណាចេះបាទសូមអធិស្ឋានបាទចូលតាវាបែកខ្លាមិនអត់វាទេអាវាយខ្លាវាខំទេយកតែទេមកនេះយោតតេមកយោតតេទៅបានសិនអត់ខ្ញុំអត់សំបឹងមកចាំតិចចាំខ្ញុំមានចង់ចាំចាំផ្លែតខ្ញុំកូនទេមកបាទសូមអធិស្ឋានប្រិមិត្តទស្សនិកជនដែលកំពុងទស្សនាបាទការផ្សាយផ្ទាល់របស់ទូរទស្សន៍បាទ KA ទូរទស្សន៍យើងខ្ញុំបាទសូមអធិស្ឋានផងយើងអាឡូប៉ាកំពុងតែធ្វើការផ្សាយផ្ទាល់មានកាយដែរផ្សាយផ្ទាល់បាទចូលមើលពេកទៅបាទកូនពៅបាទកូនពៅទេទីលុយទៅរៀនអាថ្ងៃនឹងអត់បានឲ្យលុយទៅរៀនបាទហើយប៉ានេះនៅមិនទាន់ញ៉ាំបាយដែរឥឡូវនេះយើងតបជាប់ទៀតបាទយើងឃើញថាមន្ត្រីទាំងអស់សូមចូលបម្រើដល់បងប្អូនជីវរដ្ឋរបស់យើងឲ្យបានល្អជាងមុនអញ្ចឹងបានន័យថាពីមុន99ណាបងណាអញ្ចឹងលពូថែមតាប៉ុន្មានទៀតថែមតតាមួយទៀតទេវា 100% ហើយបាទមន្ត្រីបាទសមត្ថកិច្ចយីរួមមានការពាក់ព័ន្ធទាំងអស់សូមមើលការឡាយការ live របស់អ្នកសារព័ត៌មានបាទសម្ដែងបានមានសាសអញ្ចឹងបាទលោកឯងត្រូវទៅមើលការ live របស់គាត់តែគាត់និយាយពីអីហើយគាត់សបផ្សាយពីបជីបរដ្ឋរឿងអីកុំកុំចូលការ៉ាអូខេយូរពេកដល់ពេលឲ្យងួយគេងអត់បើកមើលបាទអញ្ចឹងសូមឆ្លៀតឱកាសបើកមើលទៅចាបាទកុំមើលថាអោស្នេហ៍មាសបងបាទសូមជ្រៀងតិចចុះអញ្ចឹងបានន័យថាកុំអោស្នេហ៍ពីបងអញ្ចឹងគាត់មានរឿងអីត្រូវទៅសួរគាត់ទោះបីគាត់និយាយអ្វីខុសក៏ដោយត្រូវទៅសួរគាត់ដែរពីព្រោះយើងជាអ្នកបម្រើដល់ជីវរដ្ឋបើជីវរដ្ឋគាត់មិនបានរៀនជ្រៅជ្រះទេអញ្ចឹងអ្នកខ្លះបានរៀនអ្នកខ្លះបានអត់ចេះសួរគាត់ទៅពូមកអញ្ជើញមកពីណាបើប្រាប់ថាខ្ញុំមកកោះកងពូមានរឿងអីខ្ញុំមានវិវាទដីធ្លីណែគេយើងដឹងមកវិវាទដីធ្លីដីផពូឯងឬមួយក៏ដីគេមិនហ៎បើអញ្ចឹងហ៎ឥឡូវខ្ញុំសួរថាដីយើងនេះក្រុមហ៊ុនដីនេះកើតមុនឬមួយក្រុមហ៊ុនកើតមុនដីរបស់ខ្ញុំកើតមុនបាទកើតមុនណាអញ្ចឹងក្រុមហ៊ុនទៅធ្វើតាអញ្ចឹងគាត់មានកើតមុនដីណាអញ្ចឹងគាត់បានដីហ្នឹងហើយបានធ្វើក្រុមហ៊ុនមកអញ្ចឹងហីយើងនិយាយតាមធោះព្រះទៅយើងនិយាយឲ្យចំទៅអញ្ចឹងគុំថាគាត់មកហ្នឹងក៏មកញុះញង់ឬមួយឲ្យធ្វើផ្សេងយើងត្រូវសួរគាត់ឲ្យច្បាស់សិនមុននឹងថាគាត់ញុះញង់មកតាមប៉ាតខ្ជុងឲ្យគាត់ហ្នឹងត្រូវមើលគាត់សិនតែត្រូវប៉ាតអត់ខ្ជុងហ្នឹងហេខ្ញុំគ្រាន់ថាខ្ញុំបញ្ចេញមតិខ្លះៗទេមិនមែនតាក់ទងទៅផ្នែកនយោបាយណាមួយទេហើយយើងគិតថាយើងឃើញហើយថាសម្ដេចបាទតេជោលោកនឹងប្រឹងប្រែងណាបាទការអភិវឌ្ឍគ្រប់ទិសទីបាទប្រជាពលរដ្ឋដែលមានបញ្ហាវិវាទបញ្ហារឿងផ្សេងៗក៏លោកត្រូវចូលរួមចំណែកក្នុងការជួយអន្តរាគមក៏ដូចជាជួយបម្រើដល់បងប្អូនជាតិរបស់យើងបើអញ្ចឹងឯងបងប្អូនយើងបាទអញ្ចឹងហើយសូមមន្ត្រីថ្នាក់ក្រោមបាទសូមមើលដល់ពួកគាត់ផងបាទយើងសបស្រាយព័ត៌មានបឋមទេមិនមែនសម្រាប់ការបែងចែកឲ្យខុសនឹងត្រូវទេមកអញ្ចឹងបងប្អូនបាទគាត់ដឹងថាជួនដំណឹងអវ័យគឺដំណឹងពជាពរដ្ឋដំណឹងពជាពរដ្ឋដើម្បីចែករំលែកទៅដល់ថ្នាក់ដឹកនាំថ្នាក់ដឹកនាំដែរគាត់បំរើដល់បងប្អូនជីវរដ្ឋរបស់យើងសួរគាត់ទៅកុំឃើញគាត់ហូបបាយកញ្ចប់ដើរហួសណាអូមីងមកពីណាហូបបាយកញ្ចប់ឯងមីងជួយមកណាបានប្រមូលដុំគ្នានេះសួរគាត់ទៅឲ្យគាត់ឆ្លើយទៅពូអី
ខ្ញុំមិនមានវិវាទដីធ្លីអត់មានអ្នកណាដោះស្រាយខ្ញុំទេជាង10ឆ្នាំហើយអញ្ចឹងហ៎ច្បាស់មកឥឡូវខ្ញុំសូមអន្តរាគមពីម្ពិញម្ដងពីក្រសួងរៀបចំដែនដីនគររូបចរិយកម្មនិងសំណង់ដែលមានឧបយុរដ្ឋមន្ត្រីលោកជាសភារាអញ្ចឹងលោកពូបាទសូមទទួលរួមចំណាយទៅតែមានរឿងអីយើងដឹងរឿងហើយបើយើងអត់សួរសោះអឺមកដីធ្លីទៀតអាមលោកគេជាថាជារៀបចំយើងអត់បានសួរគាត់យើងអត់ដឹងទេយ៉ាងចូលរួមសួរគាត់សិនទៅលោកលោកនឹងដឹងហើយប៉ុន្តែគាត់ថាប្រជាពលរដ្ឋថាសូម្បីតែខ្លួនគាត់បាទដីរបស់គាត់ហ្នឹងក៏គាត់ដឹងថាដីអ្នកខ្លះអត់ដឹងដីប្រមាណដែរទេព្រោះថាទាំងខ្លះអត់ចាំមែនខ្ញុំនិយាយផ្ទះខ្ញុំនៅនៅក្នុងខ្ញុំដើរវោះហ្នឹងនឹងមានហិចតាផ្ទះខ្ញុំនៅកោះធំហ្នឹងខ្ញុំអត់ដឹងថាដីខ្ញុំប្រមាណហិចតាដែរហើយខ្ញុំអត់ដឹងដែរដោយសារដីភូមិកំណើតរបស់ឪពុកម្ដាយរបស់ខ្ញុំដែលគាត់ទុកឲ្យខ្ញុំការរស់នៅអញ្ចឹងយើងមិនបានទៅការវោះវែងទេអាងតែដីខ្លួនឯងរស់នៅយូរឆ្នាំហើយអញ្ចឹងអញ្ចឹងប្រៀបទៅនឹងគាត់ដូចគ្នាមានតែព្រមផងខាងទៅគេយើងធ្វើស្រែធ្វើចការដូចចការខ្ញុំនៅក្រោយណាទៅបឹងក្រោយខ្ញុំដើរទៅវោះហិចអីណាណាមិនអញ្ចឹងឯងតើមានរឿងបានដឹងថាវោះថាយើងមានប្រមាណអីប្រមាណតែអញ្ចឹងយើងឃើញហើយកដាស់ទាំងអស់នេះគឺប្រជាពលរដ្ឋដែលគាត់សម្ដែងការមិនពេញចិត្តទៅជាមួយនឹងក្រុមហ៊ុនញូញៀនដែលមិនទាន់បានចូលរួមចំណែកក្នុងការដោះស្រាយជូនដល់ពួកគាត់ទៅឡើយជាពិសេសគឺដីបាទឃើញហើយថាគាត់ចង់បានដីចង់បានដីដើម្បីយកមកអាស្រ័យផលយកមកចិញ្ចឹមជីវិតហ្មងបាទចាខាងពីកោះកុងអញ្ចឹងយើងអត់ទាន់ដឹងថាក្រុមហ៊ុនញូញៀនជាមួយនឹងប្រជាពលរដ្ឋនឹងការដោះដូរគ្នារបៀបម៉េចខ្ញុំអត់ដឹងដូចជាបានជំរាបថានៅពីខាងក្រោយខ្នងមួយទៀតជារឿងផ្សេងមួយសម្រាប់អ្នករឿងខាងក្រោយខ្នងផ្សេងអញ្ចឹងខ្ញុំអត់ចង់ដឹងរឿងនេះឯងនៅខាងក្រោយខ្នងផ្សេងទេនៅក្នុងថ្ងៃនេះគឺយើងផ្សាយព័ត៌មានផ្សាយព័ត៌មានបឋមដើម្បីចែកទៅដំណឹងប្រជាពលរដ្ឋនេះមកច្រើនដែរយើងមកច្រើនបាទអីដំណឹងប្រជាពលរដ្ឋត្រូវយល់បាទត្រូវយល់ថាគាត់មកទាមទារអីគាត់មានផលវិបាកអីបាទគាត់មកអញ្ចឹងបើគាត់គ្មានផលវិបាកគាត់មិនមកទេមិនចឹងឯងពូពូមិនមានទៅអស់នេះចាត្រូវហើយបាទហើយមិនបាក់អត់មកទេភ្នំពេញអស់លុយបាទមានត្រូវយល់ថាគេផងអីហងបាទសូម្បីតែខ្ញុំអ្នកពលរដ្ឋតាំងព្រឹកនេះអាកាសពីកំប៉ុងទេខ្ញុំនិយាយត្រង់ហ្មងអត់តន់ហូបបាយហើយបើកឆាកមិនចឹងចង់អួលដើមកឲ្យដោយសារអីដោយសារអត់មានកម្លាំងទេអញ្ចឹងយើងប្រឹងនិយាយប្រឹងថាប្រឹងឆ្លើយប្រឹងរកកន្លឹះដើម្បីឲ្យប្រជាពលរដ្ឋគាត់មានគេហៅថាតម្លាភាពមួយក្នុងការដោះស្រាយហើយបានមកចត់បាទកុំដូចខ្ញុំបាននិយាយថាកុំលៀបពោះគាត់អីចាបាទយើងចូលមកសួរគាត់សិនទៅពូមីងអ៊ំអើយថាមានរឿងអីបើចឹងហីបងប្អូនណាចាចាចាបាទត្រឹមត្រូវខ្មៅនេះបាទពីណាគេសិតតែប្រជាពលរដ្ឋខ្មែរយើងអស់គ្នាទេគ្មានបរទេសមកណាទេអញ្ចឹងគ្មានបរទេសណាជួយបានទេមានតែខ្មែរគ្នាយើងជួយបានសំខាន់គឺការចរចាហើយការផ្ដោតមតិនេះកុំធ្វើឲ្យគាត់ខឹងតែគាត់ខឹងដាច់ក្បាលដាច់កន្ទុយហើយវាត្រង់ហ្មងប្រជាពលរដ្ឋអ្វីដែលពិតគាត់អត់បានទេដេញវត្តនេះឥឡូវនេះគាត់បានមកដល់វត្តសាមគ្គីរង្សីហើយអរគុណច្រើនសម្រាប់លោកចៅអធិការវត្តសាមគ្គីរង្សីដែលតែងតែទទួលរាក់ទាក់ហើយតែងតែស្រឡាញ់ប្រជាពលរដ្ឋហើយបានស្នាក់នៅបានឆ្នាក់បានបន្ទប់ទឹករស់នៅទីនេះដើម្បីបន្តការដំណើរទៅជួយទាំងស្រុងហ្មងក្រសួងរៀបចំដែនដីដើម្បីចូលរួមចំណែកក្នុងការដោះស្រាយឥឡូវនេះលោកពូខាងណាទៀតអាចមានប្រសាសន៍បន្ថែមមកលោកពូឥឡូវលោកពូដឹងហើយលោកពូលឺហើយមិនថាលោកពូជាង10ឆ្នាំហើយមិនអញ្ចឹងទេមិនដោះស្រាយទេបាទឥឡូវនេះសូមឲ្យបងប្រុសខាងនេះម្ដងតាគាត់មានច្បល់ហ្មិចបងសូមមកមុខតិចបងបាទខ្ញុំធ្វើការផ្សាយមួយម៉ោងឲ្យចុះបងម៉ោងកន្លះបាទដាច់ស្មានណាគិតថាហ្នឹងតើជួយមានប្រសាសន៍លោកពូជួយមកខាងណាទេវធំលោកពូជួយមកណាជួយមកភូមិប្រជាឃុំតនូនស្រុកបតុមសាកខេត្តកោះកុងបាទមិនបាច់បឋមទៀតទេយើងផ្សាយយូរហើយពូបាទបាទបាទតែអស់បឋមហើយឥឡូវពូមានបញ្ហាវិវាទដីធ្លីជាមួយក្រុមហ៊ុនយូនីនហ្នឹងមែនបញ្ហាដីធ្លីជាមួយក្រុមហ៊ុនយូនីនបាទបាទវាដូចតែគ្នាក្រដាស់មានតែក្រដាស់កម្មអញ្ចឹងអ្នកតវ៉ាទាំងអស់
តវ៉ាដើម្បីអាកដាស់ដែលសេះសល់មិនទាន់ទូទាត់ដល់ហើយ55គ្រួសារនេះបាទសិតថាមានប្រកាន់ដៃពិតប្រកបទាំងអស់បាទបាទហើយប្រកាន់ដៃទទួលដីណាបាទបានជួយអញ្ចឹងអញ្ចឹងអស់រយៈពេល8 9ឆ្នាំនេះប្រជាពលរដ្ឋហ្នឹងដូចថារងទុក្ខវេទនាបាទអញ្ចឹងបើគិតពីទឹកភ្នែករបស់ប្រជាពលរដ្ឋវិញស្រកទាំងយប់ទាំងថ្ងៃប្រហែលជាមកពុយពីពុយហើយគិតអ្វីមិនលេចគិតមិនលេចខ្ញុំមិនក្រោមបញ្ជារបស់អាជ្ញាធរភូមិឃុំយើងថាទៅគេថាគេដោះដូរហើយដល់រំហានពេលចាំមកដោះដូរម្ដងទៀតកាន់តែកណ្ដាស់លោកពូលោកពូមានបញ្ហាទៅដល់ភូមិឃុំនឹងឯងមានបញ្ហាបញ្ហាដែរគេថាគាត់មានពាក់វិនតាខ្មៅឬគាត់ខូចភ្នែកមិនដឹងគាត់ខូចភ្នែកក៏មិនដឹងពូតែនិយាយច្បាស់មួយគាត់ពូជាប្រវត្តិពូមានសិទ្ធិក្នុងការនិយាយគុំខ្លួនអារឿងនេះប្រហែលគាត់បំរើជាប្រវត្តិតែយើងគាត់បំរើជាប្រវត្តិប្រហែលពាក់វិនតាខ្មៅហើយប្រហែលហ្នឹងតែនិយាយមួយគាត់តែនិយាយមួយគាត់ទៅថាហេតុអីក៏កណ្ដាស់ខ្ញុំមាននេះគេមិនទាន់ដោះស្រាយប្រាប់ដែរហើយប័ណ្ណនេះសម្រាប់ការដោះស្រាយបើសិនជាដោះស្រាយរួចហើយគេយកកណ្ដាស់នឹងចាញ់ហើយបាទអញ្ចឹងមានស្នាមមួយដែរមានត្រាប្រាប់និយាយតអីអីត្រាឃុំនួនឃុំតនួនបាទត្រាឃុំតនួនត្រារបស់គាត់ហើយគាត់មិនទទួលស្គាល់ទៀតខ្ញុំមិនដឹងថាម៉េចទេប៉ាននេះត្រារបស់គាត់ប្រិមិត្តយើងនេះឃើញហើយហេតុនេះហើយខ្ញុំកូនចៅទាំងអស់គ្នាក្នុងឃុំតនួនសូមអពាវនាវដល់សម្ដេចដេជោមានសម្ដេចឯងដែលដោះស្រាយជូនប្រជាពលរដ្ឋក្នុងឃុំតនួនបានបាទទីនឹងចង់សូមជូនពរឲ្យសម្ដេចឃុំតនួនមានបុជនយុនយូអាយុវែងបោះឆ្នោតឲ្យឈ្នះឈ្នះគ្រប់ពលរដ្ឋអាណត្តិទាំងអស់បាទអរគុណសូមអរគុណសូមជម្រាបលាបាទឥឡូវយើងបន្តទៅផ្សេងទៀតដើម្បីឲ្យពួកចៃម្លៃអស់កុំឲ្យថាអើស្ដាយណាស់អាបាននិយាយអាបើយ៉ាងហ៎ឥឡូវកុំស្ដាយលោកពូមកនេះតិចមកមកចំកាមេរ៉ាមកអឺបាទលោកពូតោះឥឡូវនេះយើងឃើញថាអ្នកក្រៅនិយាយគាត់ល្អប៉ុន្តែមកក្នុងចប់បាទបាទឥឡូវយើងចាប់ដើមទីរបស់លពូឈ្មោះអីបាទខ្ញុំបាទឈ្មោះស្រីឈឿនបាទស្រីឈឿនខុបភូមិទួលពូឃុំតនួនស្រុកតុងតាកោខេត្តកោះកុងបាទពូជួយបាទមកនេះដើម្បីរកការដោះស្រាយតំណះដីធ្លីរបស់ខ្ញុំបាទនេះដីនេះមិនតាន់បានវាស់ទេដីស្រែរបស់ខ្ញុំឯងបីអតាក៏ហិតតែពូបីអតាក៏បានវាស់សោះហ្មងអញ្ចឹងវាស់ឲ្យដីចំការអុយតែអុយលុយបាទបតាហ្នឹងវាស់ឲ្យខ្ញុំ5ហិតតាបានលុយតែ2000បង970អញ្ចឹងបានគេដោះស្រាយលពូចេញហើយបាទគេដោះស្រាយតែដេចំការនោះសល់ដេស្រែនោះអត់មានមកអាមអីអុយសោះនេះអត់មានរៀលសោះនេះនេះដេស្រែហើយហើយនៅសល់ដេចំការនេះពូដេចំការវោះគេវោះយោហើយគេវោះអុយគេអស់ហើយនោះសល់ដេស្រែខ្ញុំអត់តាន់អត់តាន់អុយខ្ញុំបន្តិចទេនេះដេនេះបេតានេះអញ្ចឹងនៅទេនៅទេនេះនៅទេនៅបាទចុះនេះប្លង់ពូមានស៊ីនណានេះកូពីអ្ហ៎ពូបាទកូពីកូពីពូយកអាប្លង់ស៊ីនមកត្រាស៊ីនអាស៊ីនអត់បានយកពូទៅកាន់ស៊ីនសិតយើងត្រូវឆក់ថងឲ្យបានត្រឹមត្រូវកុំឲ្យវារបូតវាលោកបានយកមកផងអញ្ចឹងលពូបញ្ជាក់ឲ្យថាដីស្រែរបស់គាត់អត់បានវាស់ទេអត់បានវាស់ទេតែដីចការបានហើយបានវាស់បានលុយចំនួនប៉ុន្មាន2970ដុល្លារ2970វាជិត3000ហើយមិនអញ្ចឹងហ៎បាទអញ្ចឹងលពូខាងនេះគាត់បានទទួលនៅការគោលនយោបាយការដោះស្រាយមួយផ្នែកហើយប៉ុន្តែអ្វីដែលដីមួយផ្សេងទៀតអរិស្រ័យគាត់ខ្ញុំមិនដឹងទេពេលស្រែនៅទៅទាំងអស់និយាយថារឿងដោះស្រាយហើយប៉ុន្តែដីផ្សេងទៀតអានឹងជាការសំណូមពររបស់ពូផ្សេងទៀតបើសិនជាពូមានវិក័យប័ត្រសម្រាប់ការដោះដូរនឹងមួយទៀតពូអាចមានសិទ្ធិកាន់អានឹងមួយទៀតចឹងណាអរិយយើងនិយាយតាមដែលព័ត៌មានប៉ិតចឹងណាពូបាទចឹងអរគុណពូណាអោះបាទឥឡូវមានផ្សេងទៀតអត់មានទេអស់ហើយបើតាឲ្យយើងមកចង់ចង់មកបាច់ចង់មិញអត់បាច់ចង់ទេនិយាយមកមិញខ្ញុំអត់ចេះចង់ទេនិយាយមកមកខ្ញុំសូមគោរពដល់សម្ដេចដេជោហើយនឹង
លោករដ្ឋមន្ត្រីជាសាធារាដែលកូនចៅមកនេះដើម្បីទាមទារដីស្រែដីចំការរបស់គាត់ដែលពួកខ្ញុំនេះដែលខិតខំមកដល់ម្ពិញតែមុននឹងមកហ្នឹងមេឃុំហៅខ្ញុំចកតកថាគីមឯងឈប់ធ្វើមេខ្យល់ប្រជាជនដែលនៅក្នុងឃុំតនូនទៅតែចាំខ្ញុំជួយអង្គចាំខ្ញុំជួយបន្តិចតួចតែខ្ញុំរកអីអត់បានដែរទេជួយលុយបន្តិចតួចគេថាអញ្ចឹងឲ្យខ្ញុំប្រដិតមិនដែរគេទៅតែទួយទៅវិញខ្ញុំក៏ខ្ញុំមិនថាអីដែរគេថាតិចថ្ងៃក្រោយថ្ងៃមុខមានភ្លើងក្រហមភ្លើងខៀវនឹងមកចាប់ខ្ញុំវាយខ្នោះយកទៅខេតនឹងខ្ញុំអត់ជួយបានទេតែលោកសវាយស្រុកក៏គាត់និយាយដែរគាត់ថាបងទូសវុតគាត់និយាយថាឡៅអ៊ីឯងប្រដិតឲ្យលោកមេឃុំតោប្រដិតគេតោគេសន្យាឲ្យហើយប្រដិតឲ្យគេតោកុំឲ្យមានរឿងមានរាវថ្ងៃក្រោយកុំឲ្យបាក់បោចូលមិនឲ្យបាក់បោហ្មេចមិនទូតាត់ឲ្យប្រជាជននេះមិនឲ្យដីស្រែប្រជាជននេះតើប្រជាជនព្រមព្រៀងអត់រងថ្ងៃកណ្ដកណាសន្យាថាកិច្ចសន្យាថាខ្យល់ហ្នឹងមិនឲ្យប្រជាជនហ្នឹងហើយមានតែឯងហ្នឹងពាក់សើខ្សែកត្បូងពេជ្រតែប្រជាជនអត់នេះមើលឃើញអត់អ្នកនន្ត្រីពុកអលួយក្រោមទេធ្វើបាក់ប្រជារាមានសម្ដេចធ្វើបាក់ប្រជារាទេតាមការប៉ិនមកជេរតែសម្ដេចតែសម្ដេចគាត់អត់ដឹងទេមកជេរសម្ដេចជាសារាក៏គាត់មិនដឹងតែនន្ត្រីពុកអលួយនេះមេភូមិមេឃុំនេះចកាត់កោប្រជាជនយកហ្មងគុំជេរសម្ដេចហ្នឹងហើយមិនមានបានដោះស្រាយជូនប្រជាជនឲ្យពិតប្រាកដទេតែរាយការណ៍ថាខ្ញុំតនូនដល់លូនហើយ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 ខ្ញុំធ្វើឲ្យអត់ដល់លូនខ្ញុំជាមេចំណាំងនៅខ្ញុំតនូនហ្នឹងហ្មងខ្ញុំមិនខ្លាចទេព្រោះឲ្យខ្ញុំខឹងណាស់រងថ្ងៃខ្ញុំកិនក្រាស់ទៅតើតាឥឡូវខ្ញុំមានក្រាស់ដែរតើឯងដោះស្រាយឲ្យខ្ញុំឥឡូវតើឯងទូតាត់ខ្ញុំមើលកូនខ្ញុំដល់9នាក់ហេតុអីខ្ញុំបានដីតែ2ហាត់ចោះដីស្រែខ្ញុំនេះមានគេមិនខ្លាចហត់ខ្ញុំដល់9ហាក់តាកាលានេះហេតុអីមិនដោះស្រាយខ្ញុំខ្ញុំប្តីពីការជើងពីការភ្នែកដែរមេខុំមេភូមិមើលឃើញខ្ញុំអត់អត់ទេចាំមិនខ្ញុំជឿចិត្តណាខ្ញុំមកតោះបាននេះតាមទៅប្រធានណាងគេដើម្បីដឹកនាំប្រជាជនក្នុងគុំតនោះហ្មងដើម្បីឲ្យប្រជាជនហ្នឹងឯងជួយជ្រោះគ្នាដើម្បីរត់មករកអោដើម្បីឲ្យជួយអោឲ្យដោះស្រាយជូនប្រជាជនហ្នឹងឯងសូមសម្ដេចជួយនឹងលោកអាដាមជាស្ថានៈជួយកូនផងកូនអត់ណាបើកូនមានកូនអត់មកដល់នឹងទេនាំអស់លុយកូនជាពាក់លុយជាពាក់លុយរត់ពាក់លុយអង្ការប្រជាជនរស់ស៊ីបានតែមកទឹកភ្នែកផ្លូវទូកក៏ឆ្ងាយអោមកដល់ទៅស្រែងាអត់មានស្រែធ្វើចុះទូកឡើងមកលើកោកណាទូកពុកអស់ហ្នឹងហើយតោតែយកគេលួចលបក្តាម2 3បាត់អស់លេងហើយប្រជាជនបានឲ្យហូបទៀតមានតែខ្មៅមានតែបាត់តែដីខ្សាច់ទេប្រជាជនរស់នៅឃុំតនូនរាល់ថ្ងៃនេះវិតានាណាស់គ្មានស្អីវិតានាដល់ឃុំតនូនទេអញ្ចឹងសូមអោជួយកូនហងកូនមកដល់នេះហើយសូមអោជួយដោះស្រាយកូនហងសូមដីធ្វើស្រែវិញដោះស្រែជូនដីឲ្យប្រជាពលរដ្ឋដែលនៅក្នុងឃុំតនូន53 55គ្រួសារហ្នឹងមកកូនចៅមកដល់ហ្នឹងហើយសូមអោជួយហងខ្ញុំមានតែប៉ុណ្្នឹងទេតែខ្ញុំជូនពរដល់សម្ដេចដែលសម្ដេចដែលដឹកនាំប្រទេសដែលល្អរុងរឿងទាំងអស់នៅកន្លែងណាក៏មានផ្លូវកណិកុនខ្ញុំកោតស្នាម្ដងម្ដងខ្ញុំកាន់សតម៉ៃកោតស្នាសម្ដេចដើម្បីឲ្យសម្ដេចជួយផងនិងលោកអេដាមនួនថាវរានឹងជួយខ្ញុំផងខ្ញុំអត់ណាខ្ញុំវិធានាណាប្រជាជនវិធានាចង្កេះពងអស់សូមជួយផងកុំឲ្យកាន់កដាសសន្យាតែខ្ជិលតែបងគុណគីមកដាឥឡូវមានអញ្ចឹងហើយមានកដាសអញ្ចឹងហើយមិនភ័យទេឥឡូវដោះស្រាយដីស្រែអ្នកមានដីស្រែដោះស្រាយដីស្រែអ្នកមានដីចំការដោះស្រាយដីចំការតែទុយទៅវិញអត់បានធ្វើបានដូចបងគុណគីមទេតែបំពើពុកអលួយខាងក្រមទេធ្វើបាបប្រជារាស្ត្រទឹកភ្នែកប្រជារាស្ត្រដាក់ទំនាយសិតថាអូប្រជាជនដុតធុកទាំងបាច់ដាក់ទំនាយគាត់តែ
ែតាមការពិតគេជិះសិតឡងសើតែវាមិនលាយណាគេថាមានជាជនដឹងតែទឹកណែចាទស្សនិកជនឥឡូវនេះបានស្ដាប់បទសម្ភាសន៍ពីប្រជាពលរដ្ឋមកពីខាងឃុំតនួនបាទឃុំស្រុកបតុមសាកោបាទសាកោខេត្តកោះកុងបាទហើយគាត់បានសម្ដែងការមិនពេញចិត្តទៅនឹងមន្ត្រីអធនៈក្រមដែលខុបខិតគ្នាក្នុងការមិនទំនួលការខុសត្រូវក្នុងការដោះស្រាយអំពីបញ្ហាវិវាទដីធ្លីហើយគាត់បានបញ្ចេញមតិក៏ស្រែកប្រហូរយំបាទទៅដល់សម្ដេចតេជោហ៊ុនសែនលោកជួយហើយក៏ដូចជាលោកជាសភារាបាទជួយចូលរួមចំណែកក្នុងការចូលរួមវោហវែងក៏ដូចជាចូលរួមចំណែកក្នុងការដោះស្រាយជូនដល់ប្រជាពលរដ្ឋដែរបាទប្រិមិត្តទស្សនិកជនឥឡូវនេះយើងធ្វើការផ្សាយ1ម៉ោងហើយហើយយើងក៏បញ្ចប់បាទសេចក្តីរីកាត្រឹមនេះដែរហើយក៏សូមបញ្ចប់ដែរបាទក៏សូមបាទទទួលចាខ្ញុំជូនពរដល់ម្ដាយសូមឲ្យម្ដាយកាន់ប្រទេសជាតិតគុណតចៅហើយសូមអរគុណអរគុណច្រើនធ្វើអធិប្បាយរបស់យើងខ្ញុំមានការខុសឆ្គងឬលុះត្រង់ណានោះក៏សូមប្រិមត្តបាទខាន់តៃនឹងអភិទោសដែរបាទគណៈពេលនេះខ្ញុំបាទលោកបន្ទឿនបាទរួមជាមួយនឹងក្រុមការងារបាទសូមអំអន់កាយជម្រាបលាបាទសូមអរគុណគុណមែនទេលោកបន្ទឿនអរគុណបាទអរគុណបាទអរគុណ